បងប្អូនណាដែលមានបញ្ហាលើសជាតិអាស៊ីតឈឺសន្លាក់ដៃសន្លាក់ជើងហើមដៃហើមជើងជាពិសេសគឺឈឺសន្លាក់ជង្គង់ធ្វើការអីក៏ពិបាកអង្គុយធ្វើការអីគឺឈឺចង្កេះឈឺឆ្អឹងឈឺឆ្អែងដោយសារតែបញ្ហាជាតិអាស៊ីតឡើងខ្ពស់ជាពិសេសខ្លាញ់រុំសរសៃឈាមខ្លាញ់រុំបេះដូងខ្លាញ់រុំក្បាលពោះអីហ្នឹងបងប្អូនមកសាក់ជាមួយនឹងប្រភេទផលិតផលធម្មជាតិរបស់គុនខ្មែរសុទ្ធ100%គឺតែ GT សញ្ញាក្រូចឆ្មាដែលដើរមកច្រើនឆ្នាំហើយអតិថិជន10នាក់ដែលបានប្រើគឺទៅសារទាំង10នាក់តែម្ដងបងប្អូននិយាយរួមទៅគឺវាជួយទៅដុតជាតិខ្លាញ់ជាពិសេសខ្លាញ់ដែលមិនល្អខ្លាញ់រុំក្បាលពោះខ្លាញ់រុំសរសៃឈាមបេះដូងអីហ្នឹងសម្រាប់អ៊ំតាយាយពូមីងដែលគាត់ប្រើផលិតផលអីក៏មិនបាត់ដែរច្រើនឆ្នាំហើយរកជាមួយនឹងផលិតផលអីក៏មិនត្រូវមកសាក់ជាមួយនឹងតែ GT ម៉ាក់សញ្ញាក្រូចឆ្មាមួយថ្ងៃតែ2ដងឯងញ៉ាំចាំមុនអាហារពេលព្រឹកនិងមុនអាហារពេលល្ងាចជាពិសេសញ៉ាំជាមួយនឹងទឹកក្តៅធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយពេញមួយថ្ងៃតែម្ដងហើយវាជួយដុតជាតិខ្លាញ់សម្រាប់អ្នកដែលចង់សម្រក់គីឡូតាមបែបធម្មជាតិផលិតផលនេះគឺផ្សំចេញពីគ្រឿងផ្សំធម្មជាតិ100%តែម្ដងដែលជាស្នាដៃកូនខ្មែរអញ្ចឹងបងប្អូនកុំភ្លេចណាអ្នកដែលគាត់ឈឺឆ្អឹងឈឺឆ្អែងជាពិសេសឈឺសន្លាក់ហើមដៃហើមជើងធ្វើការអីក៏មិនកាត់ច្រើនឆ្នាំជីវិតប្រចាំថ្ងៃធ្វើការមិនរលូនដោយសារតែបញ្ហាលើសជាតិអាស៊ីតខ្លាំងពេកខ្លាញ់នៅក្នុងខ្លួនខ្លាំងពេកគឺកុំភ្លេចជ្រើសរើសជាមួយនឹងតែ GT ម៉ាក់សញ្ញាក្រូចឆ្មានេះបងប្អូននិយាយពីថាល្អខ្លាំងមែនតើអតិថិជនគឺទៅសារគ្រប់គ្រប់គ្នាតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលចង់សាកយកទៅប្រើចង់ដឹងថាគុណភាពល្អប៉ុណ្ណាបងប្អូនតម្លៃមកកំប៉ុងគឺត្រឹមតែ18ដុល្លារតែប៉ុណ្ណោះ free ដឹកហើយបងប្អូននឹងដឹងពីគុណភាពសម្រាប់អ្នកដែលចង់យកពីកំប៉ុងគឺត្រឹមតែ35ដុល្លារតែប៉ុណ្ណោះ free ដឹកជូនបងប្អូនហើយ3កំប៉ុងវិញគឺលក់ជូនតែ50ដុល្លារតែប៉ុណ្ណោះ free ដឹកជូនបងប្អូនទៀតអត់សាកអត់ដឹងទេបងប្អូនអាចចូលទៅមើល feedback នៅក្នុង page បានគឺបងប្អូនយើងគឺគាត់ប្រើត្រូវច្រើនមែនតើនិយាយទៅមុខងារសំខាន់បំផុតជួយទៅដល់បញ្ហាសន្លាក់អាស៊ីតអីហ្នឹងនៅក្នុងខ្លួនតែម្ដង ចង់បាត់ឈឺសន្លាក់លើសឈាមខ្លាញ់រុំសរសៃឈាមខ្លាញ់រុំថ្លើមខ្លាញ់រុំបេះដូងសូមប្រើតែ GT អស់បារម្ភពីបញ្ហាទាំងអស់នេះ។